thiên thượng tràn ấy nó kế xây tì thiện tịch hãy chẳng ai nà nà mà cho cha ban xong nà xong chuông nà nà có ban đây còn ai tay phụ thê đẹp cam tao ban ơi phần tay bà nhớ vô rương của la ca đại cao ẩm nà cho bọc xong nà xong mà nhớ cứ hòn nhớ chỗ này ban thấm phật tay tay cho mỗi xu sục tục tại bà tha do nâng đa lộ tóc không tục phụ bà tam kê đăng nè nè gần nóng kê tha công do à bà à à kê nè cho cô hưng thơ chết nâu nè vô bài ok lo nà thơ tam nè nè gần cô cục tử chấm nay protein đầy tì cái đạp sừng crochet lâu cầm sực hà vĩnh ban prap sực cầm chân tàng đập môi nẹt đập bạc luôn thá bộ kê mình ai can nội tế bầu cử protein bảo hàm nái nâng chui đầu cho thịt thoát chung vụ kỳ lâu cầm sực hà có ban bằng hai pi cùng rong tiêm chụp chung môi lục sọ khen phòng đá đập bay antra công pi cả đồng này nhỉ anh Kim Hong chun bờ nhìn bây giờ bờ đất mai nó không bị khô lốc không mưa để giáp ở rắm quan trọng quá để nâng mầm hàm nái mà chân nôn tiếc thịt thá nâng chui rốc giật cho chúng con để cháy có hạt đại cao ấy. នេះគឺជាការបញ្ជាក់របស់លោកកឹមសុខាការលើកដៃពីប្រទេសមហាអំណាចក្នុងការជួយរងយុទ្ធសាស្ត្រជូនសកម្មជនទាំងដប់មួយនាក់ដើម្បីដោះលែងឲ្យពួកគេមានសេរីភាពឡើងវិញត្រូវបានលោកកឹមសុខាបញ្ជាក់ទៅកាន់ពួកគេទាំងនោះនៅថ្ងៃច័ន្ទទី 23 ខែប្រាំពីរកក្កដានេះ បន្ថែមពីលើកិច្ចអន្តរាគមន៍នេះគណៈបកសង្គ្រោះជាតិបាតាមលោកកឹមសុខាមានយុទ្ធសាស្ត្រចំនួន3ដើម្បីឲ្យអ្នកទាំងដប់មួយអ្នកនោះរួចផុតពីការឃុំខ្លួនទី1ដំណោះស្រាយផ្លូវច្បាប់តាមរយៈបណ្ដឹងឧទ្ធរណ៍ទី2សាររើឡើងវិញការអនុវត្តកិច្ចព្រមព្រៀងបិទបញ្ចប់វិបត្តិនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាទី3ជជែកបន្ថែមទៅលើវប្បធម៌សន្តានីយ៍អ្នកតងវប្បធម៌សន្តានីយ៍នេះលោកកឹមសុខាក៏ក្រុងនឹងជួបជាមួយ
ដែលបានចូលរួមក្នុងសកម្មភាពនេះ តាក់ទងនឹងដំណើរទៅក្រៅប្រទេសរបស់លោកសំរងស៊ីចំថ្ងៃឃុំខ្លួនសកម្មជនចំនួន11នាក់លោកកឹមសុខាថាលោកសំរងស៊ីមានគម្រោងយូរហើយមិនមែនជាការខិតវិញទេចំណែកការរិះគន់គ្នាតាមបណ្ដាញសង្គម ការពីថ្ងៃទី21ខែកក្កដាឲ្យជាប់ពន្ធនាគារក្នុងម្នាក់ម្នាក់ពី7ឆ្នាំទៅ20ឆ្នាំពីបទដឹកនាំកម្មកកឲ្យមានហិង្សាក្បាលស្ពាននេះជិតទីលានប្រជាធិបតេយ្យការពីថ្ងៃទី15ខែកក្កដាឆ្នាំ2014កន្លងទៅ យើងងាកមកចាប់អារម្មណ៍បន្តពីការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៀតឆេកនៅក្នុងឱកាសពិធីបុណ្យចម្រើនព្រះជន្មសម្តេចសង្ឃនុនថ្ងៃនោះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានវិប្រហាចំឈ្មោះសម្តេចក្រុមព្រះនរោត្តមរណឫទ្ធាមិនគួរណាយកប្រមហាក្សត្រមកលេងសើចតាមរយៈមហិច្ឆតាផ្ទាល់ខ្លួននោះទេការថ្លែងបន្ទោសរបស់លោកហ៊ុនសែនបានធ្វើឡើងបន្ទាប់ពីក្រសួងប្រដ្ឋប្រមរាជវាំងបានចេញសេចក្តីប
ជាតិរៃប្រកាសព័ត៌មាននោះបានបន្តទៀតថាប្រសិនបើមានកិច្ចការសំខាន់ទាក់ទងទៅនឹងបញ្ហាប្រទេសជាតិព្រះមហាក្សត្រទ្រង់នឹងពិគ្រោះយោបល់ជាមួយនឹងលោកនាយករដ្ឋមន្ត្រីនិងថាព្រះអង្គមិនមានទម្លាប់ពិគ្រោះយោបល់ជាមួយនឹងគណៈបកនយោបាយនោះឡើយ យើងក្រឡេកមកនិយាយអំពីរឿងប្រព័ន្ធយុតិធម៌នៅកម្ពុជាវិញមានគណៈកម្មការនយោបាយអ្នកដែលធ្លាប់ទទួលរងគ្រោះដោយសារក្រុមកំភ្លើងរបស់លោកឈូកបណ្ឌិតអភិបាលក្រុងបាវិតបានដាក់ពាក្យបណ្ដឹងទៅកាន់លោកហេងសំរិនប្រធានរដ្ឋសភាកាលពីថ្ងៃទី26កក្កដាដើម្បីស្នើឲ្យរដ្ឋសភាជំរុញឲ្យលោកសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃអន្តរាគមន៍ចាប់ខ្លួនលោកឈូកបណ្ឌិតមកដាក់ទោសដោយករណីកញ្
ăn khá ca bà lông sẽ nhà bắt mấy chung mà sạc xa tụ tình dạp hôn rư hai thà ca bà lông bạc đục xâm rạp chăm bí bọn đập rắm. Đại nâng bà bà tớ nơi ngày tì mà phải buôn khai xảy hạ khả mục ní nâng mình biến ca bài thê vì nhìa xa bà lông chỉ đạch hạt. Ní cư chỉ ca bánh chạy rồi bỏ lục rô xa lín nẹ nôn bị cửa xung ọp rôm dù vật chân nâng cây lá nơi rồi xếp ngày tì mà phải trảm bí cả gà mà xâm mình. Xuân sự con bị đau lùm ạch
ខ្លាញ់ញឹមពុំមុខអ្នកសាព័ត៌មាននៅក្នុងសន្និសីទសាព័ត៌មានស្ដីពីការរៀបចំការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិចំណែទូទៅនិងបំពេញវិជ្ជាលោករស់សាលីនអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាបានបង្ហាញពីចំណឺយ៉ាងមុតមមរបស់ក្រសួងក្នុងការធ្វើឲ្យមានដំណោះស្រាយនៅក្នុងការប្រឡងពលគឺមិនឲ្យមានការលេចធ្លាយវិញ្ញាសានានានៅក្នុងការប្រឡងបាក់ឌុបឆ្នាំនេះទេមិនឲ្យមានការបែកធ្លាយដោយសារតែមានការអនុវត្តច្បា
ជាតិសាស៊ីវិលអ្នកនាំពាក្យរូបនេះបានបន្ថែមថាការប្រឡងឆ្នាំនេះនិងធានាបាននូវសុចរិតភាពយុត្តិធម៌និងតម្លាភាពដោយសារមានការចូលរួមសហការពីសំណាក់ស្ថាប័នពាក់ព័ន្ធដូចជាអង្គភាពប្រជាអង្គភាពពុករលួយក្រសួងមហាផ្ទៃព្រមទាំងអ្នកអង្កេតការប្រមាណ3000នាក់ផងដែរក្រៅពីនេះលោករស់សាលីនបានសង្កត់ធ្ងន់ថាដើម្បីធានាបាននូវគុណភាពអប់រំក្រសួងនឹងធ្វើការរឹតបន្តឹងមិនឲ្យមានការយកជលនៅសំណាក់ឯកសារទូរស័ព្ទដៃឧបករណ៍អេ
nâng nơi tài miên sụt tật thiện nhóm thà chấm nôn bạch chân chỗ bạc đốc nâng càng lăng và việc thiết nâng xa máy bà lòng bạc đốc chân nằm bì bọn đạp buồn. Cô chùm được chùm thà xâm rạp cả bà lòng xâm nít, rồi xung ốc rơm cổ nâng chùm náy thà vi ca 7 liên đô la. Đòi miên cả nạ mê tờ dốc cho rùm bà màn pram bọn nẹ, sọc bê đạp bạch chân cho rùm bà lòng miên chấm nôn pram bay mơn pram bay bọn 488 bầy nẹ. Đâm nàng này dấu chỗ, đâm nàng xã chiếp nâng đâm nàng rạc thạc bị bá, nếp bắt ngay tìm mập hay đảm bây cả đàn ní, nâng chụp bị phía xa khía nơi khăn ông cách bởi chung trái phía kia xa đầy bì xì kê đầy bình chạp xã chiếp nơi tì xa đầy cát cửa xung càng nghỉ. Nơi thay chân mà xa mánh cồng dụng vụ chân miệng đá thò mà chiếc bàn bẩn tơ dụ tình nghĩa ca đánh giả lõng bông sạch nơi sọc bật tùm xa cô khăn nông khách có cổng. Một lần hát này ca bẩn đánh giả lõng bông sạch ní trời bàn đầm nán cho là nà miệng đá thò mà chiếc an thá. Thưa láng đời xa tay giả lõng nút bông sạch khóc tí tăng đai cầm ngất khăn nông ảnh nhà bàn. Phần tay này nông bị cửa xung ra nâng thà một bốt bình chạp ra bị chú bà răng thá. Giả lõng bông sạch nơi sọc bật tùm xa cô nút bàn từ tuôn ảnh nhà bàn bị cửa xuống nâng bàn thơ cả bông sạch trầm trơ tàm tí tăng cầm ngất. Âm đại chân á chùn bò mình. Dựt nghe ca bằng đánh xa lòng bông sát trên phía bệnh nơi phù mần đông tức không mần đông tức rộng bột tùm xa cầu khát có công rộng bọc cồng dù chân cho nàm về đà thông mật thiết. Bạn chấp đám tăng bị thay ngay ở tất tìm một phê bà môi khai cả đá đòi miền bà chia xạ công nâng dù chân cho ruộng chiên mùi rồi nẹ. Bằng tòa bì bằng đánh xa lòng bông sát mình bàn xâm rách cồng dù chân cho nàm về đà thông mật thiết. Bạn bằng tòa dựt nghe ca rộng bọc luôn nơi thay chân tìm một phê bà môi khai cả đá nịt tiệt. Lục xinh xâm nàng thạ sắp nước cho nàm về đà thông mật thiết bàn ăn ăn thay. Sa lăng chùm nguồn phí đa cầm bông bông sạch nơi sọc bụt tùm xa cơ khát có công nút cứ chia sa lăng ra bọc rộng hôn Việt Nam. Hãy thật bật tạm biệt ở nhà bàn trầm trời của bệnh mến. Có bần ta sa lăng nút bàn bông sạch khâu ti tăng đa cầm nọt khăn ở nhà bàn bần đa ở bạc trăng, bạc bề cao cáng nâng thua ở tức có khóa mình ạ nhìn xa bàn. Nhi bật tạm đầm nang cho nàm mệt đá thông một chiếc. Tuy bì cả anh ra bọc cho nàm mệt đá thông một chiếc. Lúc đất tì ná, nhẹ nòm bịa cửa xung rai nâng thầm một bốn bàn bình chạp ra vật trụ bà răng nơi thầng ngày chánh tìm một phê bàm bì khai cả đào này thà. Sa lòng bông xa chăng tí nơi trang bệ nông phu mần đông tức, khu mần đông tức sọc bụi tùm xa cơ khát có công lúc, mình men chia sa lòng ra bọc rộng hồn Việt Nam tì. Sa lòng chăng tí nữ cư chia sa lòng ra bọc rộng hồn khmái, đạt bàn tổ tuôn ở nhà bàn trầm trời bì cửa xuồng. Trong bộ cao trọng bà căn thà xa lòng bông sách khô tì tăng, lục đợt tì nạ bàn tràn trào tàng sống, lục thà. Xa lòng tăng tì nụ thuơ xa cà mập hiệp bông sách trầm trớ tàm tì tăng đà là nhà thô cầm nọt và đào ai. Tình tâm khí ní, nẹ nôm bệ cà xung rai nâng thầm bốl, có bà nằm biêu vân yêu cầm ai thị kỳ nạp xếng, thuơ xa cà mập hiệp đào tua chùm nụ ở nhà thô, nơi khăn ông ca trốt bì nứt ca nghiệp bông sách. Bà tàm nẹ nôm bệ đào đá, cơ xuông có đô chì cồm hốn, nâng chặt vị thiên ca tam phơi chụp ập. Bà xin bà ca thuơ xa cà mập hiệp nụ, bà bò đào ca vinh yêu cơ bọc cồm hốn, có đô chì ca nghiệp rồi bọc cơ xuông. Nhiều đi rong cổ chùm nuôn bị nẹ đại trừ mê chó bọc dô ở bọc bánh trao từ riêng ca chùm nâng bỏ rác chùm chết chấn. Trước ban sự thang công sôl Campuchia bởi trăm tì trong khoang chân bởi tế chân chùi dừng cổ. Bà tam lộp chùm xôn ở rí nẹ nôm bị cử xuống cả bởi tế Campuchia. Nhiều đi càng bị nẹ nút nâng bỏ đo bởi tế vấn nơi rổ xìa thay kì mà phê bằng bấy cả đà nì. Xong mà chạy tha kết chạp tăng tì đam chân năm bị bọn đập răm rồ hồ bỏ đo khai cả đà nì. Cử xuống cả bởi tế Campuchia bàn chùi dừng cổ nhiều đi đại tranh bọc mê chó dô từ riêng ca chùm mùi bỏ rác chùm chết chân bàn chùm nuôn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Dân
សូមងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញដោយផ្ដើមចេញពីអង្គការអូតាំងនិងទូគីបាក់សម្ព័ន្ធអូតាំងនិងបាក់កិច្ចប្រជុំនៅថ្ងៃអង្គារនេះទៅតាមសំណើរបស់ទូគីដែលជាប្រទេសសមាជិកការស្នើឲ្យកោះប្រជុំអូតាំងត្រូវបានធ្វើឡើងនៅក្រៅពេលដែលទូគីបានសម្រេចបើកការធ្វើប្រតិបត្តិការយោធាវាយប្រហារទៅលើក្រុមជីហាតរដ្ឋអ៊ីស្លាមក៏ដូចជាទីតាំងរបស់ពួកឧទ្យមគួរឌីស្ថាននៅក្នុងប្រទេសស៊ីរីនិងអ៊ីរ៉ាក់សេរីណ
ក្រោយពីមានការវិប្រហាភេរវកម្មជាបន្តបន្តកាលពីសប្តាហ៍មុននិងដើម្បីជួយដំណឹងដល់អូតង់អំពីវិធានការដែលរដ្ឋាភិបាលទូគីកំពុងតែដាក់ចេញ គូមិនជាថាយោងតាមសន្ធិសញ្ញារបស់អូតង់ប្រតិជាសមាជិកណាមួយក៏ដោយអាចកោះប្រជុំសមាជិកទាំង២៨ប្រទេសបានគ្រប់ពេលឲ្យតែប្រទេសនោះយល់ថាបូរណភាពទឹកដីឯករាជ្យនិងសន្តិសុខរបស់ខ្លួនកំពុងតែទទួលរងនឹងការគំរាមកំហែងពីខាងក្រៅដូច្នេះការដែលទូគីកោះប្រជុំអូតង់នៅថ្ងៃនេះគឺបានន័យថារដ្ឋាភិបាលទូគីយល់ឃើញថាសន្តិសុខរបស់ទូគីកំពុងតែទទួលរងនឹងការគំរាមកំហែងពីសំណាក់ក្រុមជីហាតរ៉ាអ៊ីស្លាមនិងក្រុមឧទ្ទា
ជួយក្នុងយុទ្ធនាការវាប្រហារទៅលើក្រុមជីហារ៉តអ៊ីស្លាមនិងក្រុមមជ្ឈិមគូឌីស្ថានីទេនេះដោយយោងតាមការអះអាងរបស់លោកជែនស្តលតិនបឺកអគ្គលេខាធិការរបស់អង្គការអ៊ូតង់លោកស្តលតិនបឺកក៏បានលើកឡើងផងដែរថាអ៊ូតង់គ្រប់គ្រងយ៉ាងពេញទំហឹងចំពោះប្រតិបត្តិការយោធារបស់ទូគីទៅលើក្រុមជីហារ៉តអ៊ីស្លាមក៏ប៉ុន្តែក្នុងពេលជាមួយគ្នាលោកអគ្គលេខាធិការរបស់អង្គការអ៊ូតង់ បានបង្ហាញនៃក្តីបារម្ភថាការវាប្រហារទៅលើពួកជាមគឺវិស្ថានអាចនឹងធ្វើឲ្យជម្លោះរវាងកងកម្លាំងទូគីនិងកម្លាំងអ៊ូទៀនទេកាកាដែលស្ងប់ស្ងាត់ចិត្តពីឆ្នាំមកហើយនោះនឹងត្រូវឆាប់ឆេះឡើងវិញហើយកិច្ចខិតខំប្រឹងប្រែងក្នុងការស្វែងរកដំណោះស្រាយជម្លោះតាមផ្លូវនយោបាយអរិយាពេជាច្រើនឆ្នាំកន្លងទៅនេះអាចនឹងត្រូវរលីសាបសូន្យអស់ទៅវិញ ប្រទេសអេស្ប៉ាញនៅថ្ងៃច័ន្ទម្សិលមិញបានធ្វើជាម្ចាស់ផ្ទះបើកកិច្ចប្រជុំអង្គការសហប្រជាជាតិដើម្បីនិយាយពីទិហេតុបរទេសក្នុងក្រុមភារកិច្ចនិយមកិច្ចប្រជុំរយៈពេល២ថ្ងៃដែលមានការចូលរួមពីអ្នកជំនាញសន្តិសុខមកពីចិត្តសប្រទេសហើយនិងរដ្ឋមន្ត្រីមហាផ្ទៃមកពី30ប្រទេសគឺមានគោលដៅស្វែងរកដំណោះស្រាយទប់ស្កាត់យុវជនកុំឲ្យចេញទៅចូលរួមប្រយុទ្ធនៅក្នុងក្រុមជីហាត់ទៅក្រៅប្រទេស នៅសារអាមរិកក្រោយពីការពន្យាពេលជាង1ខែនៅថ្ងៃច័ន្ទម្សិលមិញក្រសួងការបរទេសអាមេរិកបានចេញផ្សាយរបាយការណ៍ស្តីពីការជួញដូរមនុស្សឆ្នាំ2015ចំណោមសមាជិកអាស៊ានទាំង10គឺប្រទេសថៃទទួលបានចំណាត់ថ្នាក់ទី3ជាចំណាត់ថ្នាក់ទីជាងគេយឺសាប់50បាត់ របាយការណ៍ប្រចាំឆ្នាំស្តីពីការជួញដូរមនុស្សហៅកាត់ថាធីបវិភាគលើកិច្ចខិតខំប្រឹងប្រែងរបស់បណ្ដាប្រទេសចំនួន 188 ទូទាំងពិភពលោកនៅក្នុងការអនុវត្តតាមបទដ្ឋានអបបរមាដែលតម្រូវឱ្យលុបបំបាត់ការជួញដូរមនុស្សទាំងបុរសស្ត្រីនិងកុមារដើម្បីការកេងប្រវ័ញ្ចផ្លូវភេទឬការបង្ខំឱ្យធ្វើពលកម្ម របាយការណ៍នេះចាត់ចំណាត់ថ្នាក់ប្រទេសនីមួយៗទៅតាមកម្រិតនៃការខិតខំប្រឹងប្រែងរបស់គេដោយមាន 3 ថ្នាក់ ពីថ្នាក់ទី1ជាប្រភេទនៃប្រទេសដែលគោរពបានខ្ជាប់ខ្ជួនជាងគេរហូតដល់ថ្នាក់ទី3ជាប្រភេទប្រទេសដែលល្មើសច្រើនជាងគេលើបទដ្ឋានអបបរមាណុចំណែកឯថ្នាក់ទី2វិញជាប្រភេទប្រទេសដែលអាចស្ថិតនៅក្នុងបញ្ជីឃ្លាំមើលរបស់ក្រសួងការបរទេសសារ៉មរិចដោយសារមិនទាន់បានប្រឹងប្រែងឲ្យបានគ្រប់គ្រាន់ដើម្បីប្រឆាំងនឹងការជួញដូរមនុស្សនេះ កាលពីរបាយការណ៍ឆ្នាំ2015នេះវិញប្រទេសថៃនៅរក្សាចំណាត់ថ្នាក់ទី3ទៀតជាងគេដដែលខណៈដែលប្រទេសម៉ាឡេស៊ីទទួលបានចំណាត់ថ្នាក់ទី2ប្រសើរជាងមុនប្រទេសថៃត្រូវបានទម្លាក់ពីចំណាត់ថ្នាក់ទី2មកទី3កាលពីឆ្នាំ2014ដោយសារតែការបរាជ័យមិនបានប្រឹងប្រែងឲ្យបានគ្រប់គ្រាន់ដើម្បីបញ្ឈប់ការជួញដូរស្ត្រីនិងកុមារនិងដើម្បីបញ្ឈប់ការជួញដូរបុរសៗដែលត្រូវបានគេលួចឲ្យធ្វើជាទាសករនៅលើទូកនេសាទ ហើយបើទោះជានៅប៉ុន្មានខែចុងក្រោយនេះរដ្ឋាភិបាលយោធាថៃបានបង្ហាញពីការខិតខំព្យាយាមដើម្បីដោះស្រាយបញ្ហានេះយ៉ាងណាក្តីក៏វាមិនបានធ្វើឲ្យមានការប្រែប្រួលពីចំណាត់ថ្នាក់ដល់ទាបជាងគេនោះដែរនៅឆ្នាំ2015នេះ ឯប្រទេសម៉ាឡេស៊ីវិញរបាយការណ៍ឆ្នាំ2015បានគូបញ្ជាក់ថាបើទោះជារដ្ឋាភិបាលម៉ាឡេស៊ីមិនបានគោរពពេញលេញតាមបទដ្ឋានអបបរមាសម្រាប់ការបំបាត់ការជួញដូរមនុស្សក៏ពិតមែនតែម៉ាឡេស៊ីបានធ្វើការខិតខំប្រឹងប្រែងយ៉ាងពេញទំហឹងដើម្បីដោះស្រាយបញ្ហានេះ ចំណែកប្រទេសសមាជិកអាស៊ានផ្សេងទៀតមានប្រទេសឥណ្ឌូនេស៊ីប្រ៊ុណេហ្វីលីពីនសិង្ហបុរីមីយ៉ាន់ម៉ាវៀតណាមឡាវនិងកម្ពុជាស្ថិតនៅក្នុងចំណាត់ថ្នាក់ទី2ដោយក្នុងនោះមីយ៉ាន់ម៉ាឡាវនិងកម្ពុជាស្ថិតនៅក្នុងបញ្ជីឃ្លាំមើលរបស់ក្រសួងការបរទេសសារ៉មរិចដោយប្រទេសម៉ាឡេស៊ីដែរ
ប្រទេសកម្ពុជាបានទទួលការលើកលែងពីការទម្លាក់ចំណាត់ថ្នាក់ពីទី2មកទី3ដោយសារតែរដ្ឋាភិបាលកម្ពុជាមានផែនការសរសេរជាក់លាក់បញ្ជាក់ពីកិច្ចខិតខំប្រឹងប្រែងដើម្បីបំពេញតាមបទថាណបបរមាសម្រាប់ការបំបត្តិការជួញដូរមនុស្សហើយនឹងមានធនធានគ្រប់គ្រាន់ដើម្បីអនុវត្តផែនការនោះ នៅថ្ងៃច័ន្ទម្សិលមិញលោកដេវីតកាមេរ៉ុននាយករដ្ឋមន្ត្រីអង់គ្លេសបានចាប់ផ្ដើមដំណើរទស្សនកិច្ចរយៈពេល4ថ្ងៃនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដោយចាប់ផ្ដើមពីប្រទេសឥណ្ឌូនេស៊ីមុននឹងបន្តដំណើរទៅសិង្ហបុរីវៀតណាមនិងម៉ាឡេស៊ីដំណើរទស្សនកិច្ចនេះនឹងផ្ដោតទៅលើបញ្ហាសំខាន់ពីរនោះគឺការប្រយុទ្ធប្រឆាំងនឹងចលនាជីហាតនិងការពង្រីកទំនាក់ទំនងពាណិជ្ជកម្ម យើងបានចាប់ព័ត៌មានអន្តរជាតិពីរុស្ស៊ីយុទ្ធសាស្ត្រថ្មីនៃកងនាវារុស្ស៊ីត្រូវបានលោកប្រធានាធិបតីពូទីនអនុម័តគឺនៅចំទិវាកងនាវារុស្ស៊ីកាលពីថ្ងៃអាទិត្យទី26កក្កដាយុទ្ធសាស្ត្រនោះរួមមានការពង្រីកទីតាំងយុទ្ធសាស្ត្រនៃកងនាវារុស្ស៊ីនៅសមុទ្រខ្មៅនិងដាក់កងនាវារុស្ស៊ីឲ្យមានវត្តមានជាអចិន្ត្រៃយ៍នៅមហាសមុទ្រអាត្លង់ទិកនិងសមុទ្រមេឌីទែរ៉ាណេសម្រាប់ប្រឈមទៅនឹងការវាយទីនៃបក្ស
យុទ្ធសាស្ត្រថ្មីនៃកងនាវារុស្ស៊ីត្រូវបានវិមានក្រឹមឡើងប្រកាសជាសាធារណៈម្សិលមិញគឺរំលងតែប៉ុន្មានខែសោះក្រោយពីរុស្ស៊ីបានអនុម័តយុទ្ធសាស្ត្រយោធាថ្មីជាប្រតិកម្មទៅហើយទល់នឹងការពង្រឹងសមត្ថភាពប្រយុទ្ធរបស់សម្ព័ន្ធអាត្លង់ទិកនៅអឺរ៉ុបខាងកើតនៅក្នុងបរិបទនៃភាពតានតឹងមិនស្របមានដូចតាំងពីសង្គ្រាមត្រជាក់ចប់ទៅរវាងក្រុមមូស្គូនិងបច្ចុប្បន្នលោកដោយមកពីវិបត្តិនៅអ៊ុយក្រែន
ងទិចរុំកលហេដ្ឋារចនាសម្ព័ន្ធរបស់ខ្លួនមកកាន់តែជិតនឹងព្រំដែនរុស្ស៊ីអន្តរបទយុទ្ធសាស្ត្រនេះតាំងគោលដៅបំផុសបំផុលហេដ្ឋារចនាសម្ព័ន្ធនៃកងនាវារុស្ស៊ីប្រចាំសមុទ្រខ្មៅនៅត្រង់ទឹកដីគ្រីម៉េទីកោះអ៊ុយក្រែនដែលឆ្នាំមុនត្រូវបានមូស្គូភ្ជាប់ជាខេត្តថ្មីចំណុះសហព័ន្ធរុស្ស៊ីហើយនៅត្រង់តំបន់សមុទ្រខ្មៅនេះឯងដែលយុទ្ធសាស្ត្រថ្មីប្រមល់ស្ដារឡើងវិញដោយលបឿនលឿននិងគ្រប់ជ្រុងជ្រោយរាល់ទីតាំងយុទ្ធសាស្ត្ររបស់រុស្ស៊ីដើម្បីសន្តិភាពនិងស្ថិរភាពនៅតំបន់ក្នុងយុទ្ធសាស្ត្រថ្មីនៃកងនាវារុស្ស៊ីមាននិយាយថាមូលហេតុដែលញ៉ាំងអូរុស្ស៊ីបដោតការយកចិត្តទុកដាក់ទៅលើសមុទ្រអាត្លង់ទិកគឺមកពីអូតង់ចេះតែវាទីមកទីខាងកើតបង្កើតជាគ្រោះថ្នាក់ដល់រុស្ស៊ីម្ល៉េះហើយបានជារុស្ស៊ីនឹងរក្សាវត្តមានកងនាវាខ្លួនមកបានគ្រប់គ្រាន់នៅត្រង់តំបន់នេះក៏ដូចជានៅសមុទ្រមេឌីទែរ៉ាណេដែលរុស្ស៊ីត្រូវតែដាក់កងនាវាខ្លួនឲ្យវត្តមានប្រចាំការជាអចិន្ត្រៃយ៍ស្ដីអំពីសមុទ្រឧដរជាទីដែលរុស្ស៊ីបានផ្ដើមជីកយកសម្បត្តិប្រេងខៅនិងអ៊ូស្មាន់ធម្មជាតិទៅហើយកងនាវារុស្ស៊ីមានភារកិច្ចត្រូវធានាបន្តប្រជុំទៀតទៅការគម្រាមណាដែលសន្ធឹកនៅពីលើសន្តិសុខជាតិរុស្ស៊ីហើយធានាឲ្យបាននៅស្ថិរភាពយុទ្ធសាស្ត្រក្នុងន័យនេះយុទ្ធសាស្ត្រថ្មីប្រមើលបង្កើនចំនួនកងនាវារុស្ស៊ីដែលប្រចាំនៅសមុទ្រអ៊ូដរស្របនឹងទួលេខខែកក្កដាឆ្នាំ2015នេះបច្ចុប្បន្នបម្រើយ៉ាងសកម្មក្នុងកងនាវាសហព័ន្ធរុស្ស៊ីគឺមាននាវាចម្បាំងលើផ្ទៃទឹក209គ្រឿងបូកទាំងនាវាផ្ទុកយន្តហោះប៉ារ៉ាម៉ាណូនិងនាវាមុជទឹក72គ្រឿងក្នុងនោះមាន50គ្រឿងជានាវាមុជទឹកប៉ារ៉ាម៉ាណូវិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកនាងកំពុងស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៅនេះលោកនាងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលអាមៀកសំលឹកឡើងអំពីទាំងគ្រូទាំងសិស្សប្រឈមតនកម្មធ្ងន់ដូចគ្នាបានល្មើសវិន័យពេលប្រឡងបន្តមកគឺជានីតិទស្សនៈព្រឹត្តិការណ៍កម្ពុជាដែលញឹមសុផលនឹងជួនបទវិភាគស្ដីអំពីសំណុំរឿងកញ្ញាសាសាលោកសុកប៊ុនបានកោះរំលឹកសំណុំរឿងលោកឈុកបណ្ឌិតនិងកម្មការនី3នាក់នៅក្នុងនីតិទស្សនៈព្រឹត្តិការណ៍ពិភពលោកឈៀងបុប្ផានឹងចូលខ្លួនមកអន្តរាគមន៍ពីរឿងទូកីប្រើយុទ្ធសាស្ត្រព្រួយមួយបាញ់បានសត្វពីរដើម្បីកំទេចក្រុមឧទានក្នុងស្រុកបេកាកាចំណែកឯនីតិទស្សនៈសារព័ត៌មាននៅថ្ងៃអង្គារនេះគឺជាការរៀបចំជូនដោយវ៉ាន់សុគន្ធានៅចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងលោកអ្នកនាងបានស្ដាប់នៅនីតិបទជកាដែលវ៉ាន់សុគន្ធានឹងនិយាយអំពីគ្រូកាសែតបានអះអាងថាព័ត៌មានស៊ើបអង្កេតនៅមានតិចតួចនៅឡើយនៅកម្ពុជាព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ
ក្រសួងកិច្ចការបរទេសបញ្ជាអង្គភាពប្រជាអង្គភាពពុករលួយសម្រាប់បង្កើនភ្នាក់ងារឲ្យឃ្លាំមើលការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបណ្ឌិតឆ្នាំ2015រីឯក្រសួងអប់រំយុវជននិងកីឡាក៏បន្តឹងវិន័យក្នុងពេលប្រឡងដូចឆ្នាំមុនដែរប៉ុន្តែសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យនៅមិនទាន់ទុកចិត្តលើភាពម៉ឺងម៉ាត់របស់មន្ត្រីនៅឡើយទេទោះជាយ៉ាងនេះក្តីមន្ត្រីរដ្ឋាភិបាលអះអាងថាទាំងគ្រូទា
ក្រុមការងារនៃអង្គភាពប្រឆាំងអំពើពុករលួយបាននឹងកំពុងចុះទៅតាមខេត្តក្រុងទាំងឡាយដើម្បីពិភាក្សាជាមួយអ្នកពាក់ព័ន្ធនានានៅតាមមូលដ្ឋានអំពីការសង្កេតការណ៍ក្នុងការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិចំណែកក្រសួងអប់រំយុវជននិងកីឡាវិញអ្វីៗគឺត្រៀមរួចរាល់អស់ហើយលោករស់សាលីនអ្នកនាំពាក្យក្រសួងអប់រំថ្លែងបញ្ជាក់ ยืนนั่งยืนจอมการประลองสัญญาบัตรมาสู่มาศึกษาตุลาภูมิแต่หนึ่งก็เป็นเดิมในทางไอจีมาไปบุญแพทย์ที่หาชัดกว่าเราพรำให้ขนมนาการในการประลองนี้ไปในจุดบันทึกสมุนก็คือเงินประมาณ10,000 ถึง 10,000 บาทบุญร้อยแปดสิบบาทเนี่ยที่ขนมนาการประลองมายืนนี่เรียกจอมจีร้อยห้าสิบบาทเลยตุเตียงในที่ที่ใคร สำหรับเตียงมาไพ่ปรำให้ยืนรู้เติมมาตอนปีนี้ยืนบานเรียบจำเป็นจ่าจำปัจจุบันนี้ได้ดำเนินการสู่รับจำดึงสถาบันรุ่นรัวหายลูกไม้สุภัตราสมาชิกคณะกรรมการนิยมในสมาคมครูบังเรียนกัมพูชาไอกริดบังฮันจมหอจมปุ๊บกติกาได้นังการลายหนุ่ม มาตั้งแต่โตเรื่องปัญหาประลองสัญญาบัตรมาช่วยมาศึกษาที่เรียนภูมิในไทยไปเรียนภาษาชั้นนำที่ปอนด์ดำนี้จนพ่อเราบอกมาคุ้มครูเรียนกันเชียวเรียนที่จะได้เจอตัวเรียนสวยคือหนึ่งตามได้ช่วงมือการประลองบอกภาษาหนึ่งสักสำหรับชั้นนำที่ปอนด์ดำนั้นโดยยืนสังเกตเส้นทางการประลองการที่ชั้นนำที่ปอนด์ดำนั้นเสริม ยิ่งเคยแค่คนอภิปรายรุ่มบรรทออเฉลี่ยเจาะเราพบมามีนการประลองสักประลองเฉลี่ยจานเอาอยู่ในยุโรปมันใส่แต่เชียร์สมุทรเรือท่ามากรรมเป็นเชียร์นักบ้านจัดเอาเมียนหรือเชียร์นาคาบรรทออที่ประลองเฉลี่ยสี่ปีขนมชั้นศึกษาปีปอนด์ดับบุญปีปอนด์ดับปรามนี้การประลองสัญญาบัตรมาชุ่มศึกษาตุลาภูมิ คือกรุงเรียกจอมเฟอร์ตายมาดองตีเลือกแหล่งแต่การในประเทศสักการลางปูคือปฏิกาทอมจิตได้มันอาจตั้งสมานบานลูกโรซาลินบังฮันอัมพีสมาสเพียบมนตรีได้หนังโจรวมขนมดำน้าในการประลองหนุ่มดอกไงที่มาไพ่แทบสีหาฉน้ำปีบอลปรามนี้อยู่ในเมียนกาประชุมรูมุ้ยในเรื่องนี้คงเป็นเมียนในทางในการชุมชนคณียแดงสำหรับคณะมีประโยชน์ทุกอย่างประเทศ คณะอาภรณ์ทุกอย่างประเทศมีประโยชน์ที่มันรุ่นลุ่มที่มันรุ่นลุ่มอย่างสุดยอดอ๋อมูลใจเกิดมาเป็นสกรรมที่เราบอกรู้เรียนเรียนรู้ให้ยิ่งเคยทานในขนมนาการเราบอกยืนชามเล็กยืนถือจอมรูดการช่างบอลลงกระไดเตรียมเป็นขนมนาการปัจจัยพิเศษในการบอลลงขนมนาการจัดใจยี่ห้อต่างๆทั้งมูลหนึ่งกิจการจมูกออกเก็บช่างเกือบปุ๋ยการความโตรภายในติดความปีสันสุขของปี กำลังนโกบาลปีกำลังในกบฏฐานนั่นคือยืนจะทราบไปชาติชาติมุกีระดับใดโดยไลฟ์องค์เพียบประชังอำเภอปุรลุยระบอกการบุญเจียนั่งบังการจำนวนแผนงี้สังเกตการในตามเหมือนดูประลองแต่ลายโดยมันเจ้าอำเภอจำนวนแผนงี้เปิดประกาศลูกอมยันเตียงประเทศองค์เพียบนี้ปรับอำเภอโกลบำนองในการบังการแผนงี้ได้เมียนตัวนิติเจียมันไตรนโกบาลยุติถัว ยืมมีการประทานในมันใจมาเย็นเลือกปีชามาคุ้มครับได้ประทานดำไปเย็นกันดีจะรับในสำนองเรียนการจับใบนงการคอสร้างสำนองเรียนก็ไปหยุดน้อยยืมใจเย็นมันใจแต่เปลี่ยนแปลงบัตรยืมใจก็ไปหยุดเปลี่ยนแต่องค์การสมาคมมันแม้นรัฐบาลมวยจำนวนโดยเจียสะเพียบสะป้อนอยู่จนกัมพูชาเจียดาม ไรจดชมุดดำไปโจรวมปงเรื่องสำหรับทนอบในกาประลองนุสมาคมครูบังเรียนกัมพูชาไอกริดอาจโจรวมบ้านได้มันจำบัตรจดชมุดลูกไม้สพอตราตุนยุลยืมโดยเจริญรัชนันดังยืมอัตมาจดชมุดให้ต่างตามคลอมมือหนุนน้องมันดูร้องไอ้รู้ลูกตู้เนี่ยรู้ยืมคือ
chia nét đại tam đán quát cứ chia sự mạng chất mạng cung và bọc rù sự mạng cung rù lên trăm chữ ai cho biết nếu chúng ta một thay buôn hai trồng cứ quát bán châu ruông sự trăm chia sự lo hai lần xua mươi ta sự lo bọc tất cả được phần vì nấy khi nông tên bởi lõng cứ tăng tài ní bà dùng tam lực rô xa lín nẹ nông bí ai cửa xuống ấp rôm dù vật chôn nâng cây lá Campuchia nơi khi nông ní cửa xuống mang trên bằng tình nhạc nằm bây ơi tại chú nạn vua tám chú rôm tới những khơi thà bằng tình nhạc thà bám cứ bắt đầu xung khăn từ lờ ca bần ao dôn nâng xung náy ai cửa xa ủ bộ cô lên tuần lên xây xây chô từ khi nông bằng tục lõng nhưng chắc như miên bây mạ cả muốn cho không một đôi những cả chạy chề đó cho một không một đôi hái mà đôi một bật tung làm nhìn như bị dục bị nhẹ không một tung lấy hai chú muốn cho không một tung chẳng biết là hai chú muốn như bị dục mà nẹt mà hai chú muốn hai người lúc nẹt thì còn phải chạy chề một tổ mà cả bị tì và không nhiên sầm nai bị dùng một bộ cò để tập nên tụ sạp đáy những cái người lúc lọ thu tiền của làm đồ tại vì chuẩn nát đây là mới vì lấy được bọc rồi xuống nâng thẹn chia phái pro vọt lục rút xe lín bằng tò. Tòa mà thích chôn một đo không nặng, không bằng tục bì đàn quỳ. Muốn nâng chặt đàn vì dễ xá, nên phải dốt, chôn qua đồng biến và đo chế qua đồng trong cào, muốn chặt đàn vì dễ xá. Không cả nay lúc vào tay chôn ai, đo, cũng có lấy cái nét cái mũi có quỳ dòng, tại lẽ nơi cái lấy nà mũi đại, còn ai đổ hôn bàn, không lạc cả, vì lạc cả có múc. Giấc còn ai chôn tới, nên phải dốt, tại chặt bì đai đồng nào cao như xa chặt đàm hơi, bì đai mì bì dụng chặt bàn, bì dụng xung nào tù sạp đầy, ụp cô lịch lịch, quật thơ thật lẽ, tàu xoay bộ gọi. Được chứ hai không cả mấy ní xung tay chuông kết thả khí miền vây trái bì khuôn ái chế, xa mặt khí khuôn ái chế là ai ở khuôn ái chuông bàn. Đại lại, xa mạc cũng cử bằng riêng Campuchia ai kể đít xong xoay thả, à vây đai nẹ nông bìa rộp bọc xuống ọp rôm dù vật chuông nâng kỳ lạ ban lực lại. Rõn tay bằng lạc sắc tay bằng nọc, lục máy dục hoạt trá ác án bài phát ách tam đầm đắng bí mà chật mũi trong nguồn. Anh ấy rõn thì ta bằng lạc từ đo tay cho chút này, anh bảo sân kia miên về thiên là ca chạy đáy, cứ trâu thề chắc về thiên là ca và lưu bằng trái đề, nấu nông hạ măn, ọc rung hẳn lưu, hồi vì tăng răng tới vừa, vì ọc miên thành hà, bài chơi ọc miên thành hà, bài ủng nghĩa xa rồi có ta tập kia bằng trò cả đây đi. Mình mến trong phút tại sức ảnh ná, bọc lực sạc xá nâng mình trầy thịt cá ná đại phúc lùi lùi ẩm lông bê bà lõng, có bà chốt nâng toàn cán thông ngôn đài, luộc áo nhận tiền. Thế thấu dính thì nói ra, em chứ bà bà. Mà nên thưa, bọc khi mình trầy thì thấu, ai xua đại dịch sống thương mày. Bọn kia, cái thấu nó bà bà nhạc cái xuông, ập rung hẳn lắng dương, thưa đọc bài ca chung bà xuông ập rung tới. Bọc không nâng chứ bà bà sáng tư bà lùi dương. Mình trăm tại phía nghe rộp bao ông có phía bởi trang ông bước bốc rồi lùi, rứ bốc lực ông ca xe mạc cùng mình mang rọt thả phía bà tế, và chỉ chốn có ác cho ruộng bởi trang ông bước rồi lùi khi nông bước bởi lòng đài. Chạy xe đánh, mà xe mảnh kỳ xuống ông rộm dụ chôn nâng kỳ là Campuchia, có bán bỏ ca anh chơi nguyệt đá, bệnh đá, rứ à nạp phía bà tay dịch chốn, nâng xa thiên nạ chốn, áo tự tù lùi bỏ miến, xa xúa nâng bệnh chân dụ bó lòng bí đâm ná nây ca bởi lòng nụ phòng. Bộ kế á thuế được trên hệ bán tam là dạy tùm phó Facebook lâu cá rộng bọc rồi xuống ập rôm dù vật chuẩn nâng cây là. Bên thay vì cao sẽ đọc với chú, lúc này nếng á chôn tờ án, từ sắp đọc gặp sai lòng vĩnh công vị thị trang sống, rộng bọc với chú bà răng EFI, nực nông kỳ hạ tùm phó www.kmai.ofi.fo. Rư chi phí xa bà răng www.khmer.rfi.fr. Còn với thị ní xa hạ ca ông bà thòm đòi, kì ná chưa phím bắt phẹt, kì ná áo sật bằng bắt cửng cả đá chưa chụp chập xong đòi xa ra chiếc đá thua ở chập chì rò hạ. Pyramid chỉ tiếp nhận nhiều bộ phái nô mô kì. Thu nì kì ế xì lì đá, chưa bà chì thu nì kì đề lùng nhẹ chưa tục chất, bòm ra xe vào cam rò hạ, bà gọp đòi xa vào tập hiếp nâng đầm lạp hiếp. Thanh xô bà cú, chì rô mô ni thàn bà vò tà xa đờ lò ái, miên bà đệ sân thà ra kết lò ớt chó, à ká sạ thịt bò rì sật nâng tra chạ cổ rô bà đề cà. Xì mong ốt, rừng môn thật thê chì amata. Cổ rô hôn xin bình dũ, chì cổ rô hôn
ន្តែមួយគត់ដែលផ្ដាច់មកកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីនៅសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ទេសនាព្រឹត្តិការណ៍កម្ពុជាតាមរយៈអន្តរាគមរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាលើករណីអំពើហិង្សារបស់អង្គការសុខបុនទៅលើកញ្ញាសាសាធ្វើឲ្យចរិតនៃការទាមទារឲ្យអនុវត្តដូចគ្នាលើករណីលោកជុកបណ្ឌិតអាចអសន្តោអតីតអភិបាលក្រុងបាវិតដែលបានជាប់ទោសមួយឆ្នាំកន្លះនឹងត្រូវបង់ប្រាក់ជំងឺចិត្តចិត្ត4លានរៀលនោះកាន់តែផុសផុលជនរងគ្រោះជាកម្មការនីរោងចក្រកៅវេដែលរងការបាញ់ប្រហារពីលោកឈូកបណ្ឌិតបានស្នើសុំតាមរយៈប្រធានរដ្ឋសភាជំរុញឲ្យរដ្ឋាភិបាលជួយរយយុត្តិធម៌ដល់ពួកគេខណៈការរិះគន់នៅបន្តហឹងត្រជាក់នៅឡើយថាមានការអនុវត្តស្តង់ដារពីរខុសគ្នាលើសំណុំរឿងប្រមទ័នដូចគ្នានេះយើងស្ដាប់បទវិភាគរបស់ញឹមសុផលអររយៈពេល3ឆ្នាំកន្លងទៅនេះរឿងរ៉ាវអតីតអភិបាលក្រុងបាវិតលោកឈូបណ្ឌិតនៅមិនទាន់ហោះហើរទៅណាឆ្ងាយទេដោយសារតែការលើកកំភ្លើងបាញ់ប្រហារទៅលើកម្មការិនី3នាក់ឲ្យរងរបួសនេះបានក្លាយទៅជាកម្មវត្ថុនៃការប្រៀបធៀបទៅហើយទាក់ទងទៅនឹងនីតិភាពនៅប្រទេសកម្ពុជាបន្ទាប់ពីប្រមុខរដ្ឋាភិបាលនិងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃប្រតិកម្មចុងក្រោយបំផុតទៅលើលោកអង្គញាសុកមុនដែលបានប្រើអំពើហិង្សាលើអតីតពិធីការនីទូរទស្សន៍ CTN កញ្ញាសាសាសាធារណជននានាបានបាញ់ចម្រុះមតិទៅលើការពិចារណារឿងនេះធៀបទៅនឹងឈូកបណ្ឌិតដែលបានរត់គេចខ្លួនពីការដាក់ទោសរបស់ច្បាប់បណ្ដាញផ្សព្វផ្សាយសង្គម Facebook បានបន្តកន្ទុយគ្នាបង្ហោះរូបភាពអតីតចៅហ្វាយក្រុងបាវិតរូបនេះនិងកម្មការនី3នាក់ទន្ទឹងគ្នានឹងរូបភាពអ្នកមានធនធានសុខបុណ្យនិងកញ្ញាសាសាអត្ថាធិប្បាយបែបប្រៀបធៀបនិងវាយប្រហារខ្លាំងៗទៅលើការអនុវត្តច្បាប់មួយស្តង់ដារពីរបណ្ដាក់គ្នាឥតដាច់មិនយូរប៉ុន្មានការតវ៉ាមួយទៀតបានកើតឡើងភ្លាមពីសំណាក់កម្មការិនី3នាក់ដែលរងការបាញ់ឲ្យរបួសពីឈូបណ្ឌិតនៅថ្ងៃច័ន្ទម្សិលមិញដោយជនរងគ្រោះបានដាក់ពាក្យបណ្ដឹងទៅកាន់លោកហេងសំរិនប្រធានរដ្ឋសភាជាតិដើម្បីជំរុញឲ្យប្រមុខដឹកនាំអំណាចនីតិប្រតិបត្តិចាប់ឈូបណ្ឌិតមកផ្ដន្ទាទោសតាមច្បាប់ការស្នើនេះគឺយោងតាមអនុសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសកខេងដែលបានអន្តរាគមលើករណីចំនួនរបស់កញ្ញាសាសាជាមួយលោកអុកញ៉ាសុកមុនអ្នកទាំងបីបានស្រែកទាមទាររោគយុតិធធដោយសារតែអ្នកប្រព្រឹត្តកំពុងតែរស់នៅក្រៅសំណាញ់ច្បាប់នៅឡើយតាមរយៈរឿងរ៉ាវដែលទើបតែកើតឡើងថ្មីៗនេះរឿងឈូបណ្ឌិតក៏ត្រូវបានគេកោះរំលើងមកដែរនេះមិនទាន់គិតពីតារាចម្រៀងនិងតារាភាពយន្តមេដឹកនាំសហជីពកម្មករមួយចំនួនទៀតដែលរងការបាញ់ប្រហារកន្លងមកហើយអ្នកដៃដល់នៅមិនទាន់បាននាំមកប្រឈមមុខតាមផ្លូវច្បាប់នៅឡើយបញ្ហាទាំងអស់នេះបានក្លាយទៅជាប្រធានបទសង្គមដ៏គួរឲ្យចាប់អារម្មណ៍មួយនាពេលនេះនឹងមានតម្លៃនយោបាយទៅអនាគតប្រសិនបើស្ថានភាពតាក់ទងទៅនឹងអតីតអភិបាលក្រុងបាវិតលោកឈូបណ្ឌិតមិនមានអ្វីប្រែប្រួលអ្នកវិភាគនយោបាយនិងសង្គមនៅក្នុងប្រទេសកម្ពុជាយល់ឃើញថាសំណុំរឿងសាសាសុកបុននិងសំណុំរឿងឈូបណ្ឌិតកម្មការិនីមិនគួរត្រូវបានអនុវត្តខុសគ្នាខណៈពេលដែលប្រទេសកំពុងតែអះអាងពីកំណែទម្រង់ប្រព័ន្ធយុត្តិធម៌ដូច្នេះទេម្យ៉ាងទៀតវាជាប្រធានបទរ៉ាំរ៉ៃដែលបានកើតឡើងនៅក្នុងសង្គមជាក់ស្ដែងហើយដែលអាចយកទៅបម្រើផលប្រយោជន៍នយោបាយបាននៅរាល់ពេលមានការបោះឆ្នោតដូច្នេះចង់មិនចង់ប្រធានបទដែលគេយកមកព្រៀបផ្ទឹមគ្នានេះបានរំលេចឡើងនៅដំណើរការអនុវត្តប្រព័ន្ធយុត្តិធម៌របស់រដ្ឋាភិបាលដែលប្រជាជនសាមញ្ញមើលដឹងដល់ងាយងាយទោះយ៉ាងនេះក្តីរដ្ឋាភិបាលតែងអះអាងថាសមត្ថកិច្ចក៏បានចាត់វិធានការតាមចាប់ខ្លួនឈូបណ្ឌិតយកមកឲ្យទទួលទោសក៏ប៉ុន្តែបន្ទាប់ពីចេញសាលក្រមជាបន្តបន្ទាប់ចាប់ពីសាលាដំបងខេត្តស្វាយរៀងការបង្កល់សាលក្រមសាលាដំបងដោយសាលាអូតូដោយដាក់ទោសឈូបណ្ឌិតឲ្យជាប់ពន្ធនាគារមួយឆ្នាំកន្លះនិងសងជំងឺចិត្តកម្មការិនីរោងចក្រកៅវេទាំង3នាក់38លានរៀលកាលពីឆ្នាំ2013ហើយនៅឆ្នាំ2014តុលាការកំពូលក៏បានសម្រេចដំកល់សាលក្រមសាលាអូតូឲ្យនៅដដែលទៅហើយក៏ដោយនោះក៏ស្រមោលជន់ដៃដល់រូបនេះនៅមិនទាន់រកឃើញនៅឡើយការដែលរកឈូបណ្ឌិតមិនឃើញហើយសមត្ថកិច្ចអាចតាមចាប់ហេងពៅអតីតមេប៉ូលីសក្រុងភ្នំពេញចាប់អង្គការសុកមុនចាប់អង្គការថោងសារ៉ាត់ជាដើម
ទោះអ្នកទាំងនេះរត់ទៅក្រៅប្រទេសក៏ដោយនោះត្រូវគេមើលឃើញថាជាការអនុវត្តច្បាប់មិនស្មើភាពគ្នាហើយរឿងនេះបានក្លាយជាលេសនៃការរិះគន់ពីសំណាក់សាធារណជននិងបកនៅក្រៅរដ្ឋាភិបាលនិងមានការលើកឡើងថាករណីឈប់បណ្ឌិតត្រូវពឹងផ្អែកទៅលើឆន្ទៈរបស់រដ្ឋាភិបាលផងដែរ ផ្ទុយទៅវិញការបោះឆ្នោតសកលនៅឆ្នាំ2013កន្លងមកបង្ហាញថាករណីនេះទំនងជាមិនប៉ះពាល់ដល់ប្រជាប្រិយភាពធ្ងន់ធ្ងររបស់រដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជានោះទេដោយសារគណៈបកកណ្ដាលនៅតែមានឥទ្ធិពលបានកាន់កាប់អំណាចដដែលគ្រាន់តែអាសនៈមានការធ្លាក់ចុះក៏ប៉ុន្តែវាមិនច្បាស់ដូចជាការលើកឡើងថាករណីឈូបណ្ឌិតអាចជាហេតុផលមួយនៃការបាត់បង់សម្លេងគ្រប់គ្រងនោះទេ ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFP ពេលព្រឹកពីម៉ោង7ដល់ម៉ោង8ពីម៉ោង10កន្លះដល់ម៉ោង11ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2រសៀលនិងពីម៉ោង4កន្លះដល់ម៉ោង5និងពេលយប់ពីម៉ោង7ដល់ម៉ោង8ទេសនាព្រឹត្តិការពិភពលោក ពីថ្ងៃសៅរ៍សប្តាហ៍មុនកងទ័ពទូគីបានវាយប្រហារតាមជើងអាកាសទៅលើទីតាំងរបស់ក្រុមជីហាតរដ្ឋអ៊ីស្លាមក្នុងទឹកដីស៊ីរីដើម្បីសងសឹកទៅនឹងក្រុមនេះដែលបានធ្វើភារកម្មសម្លាប់ប្រជាជនទូគីស្ថាន32នាក់នៅក្នុងទឹកដីភាគខាងត្បូងទូគី រដ្ឋាភិបាលទូគីពេលប្រហារទៅលើក្រុមជីហាតរដ្ឋអ៊ីស្លាមនៅទៅតាមការទន្ទឹងចង់បានរបស់សហគមន៍អន្តរជាតិក៏ពិតមែនហើយប៉ុន្តែអ្វីដែលធ្វើឲ្យគេភ្ញាក់ផ្អើលនិងចម្លែកចិត្តនោះគឺត្រង់ថាយន្តហោះចម្បាំងទូគីក៏បានហោះទៅទម្លាក់គ្រាប់បែកលើទីតាំងរបស់ពួកឧទ្ទាមគូឌីស្ថានពេកាកាក្នុងប្រទេសអ៊ីរ៉ាក់និងស៊ីរីដែលតាមពិតក៏កំពុងតែជាប់ដៃប្រយុទ្ធប្រឆាំងនឹងក្រុមជីហាតរដ្ឋអ៊ីស្លាម
ក្រុមនេះមកធ្លាក់រងគ្រោះដោយសារតែគ្រាប់យន្តហោះចម្បាំងទូគីដែរយើងស្ដាប់ការស្រាយចម្ងល់របស់ឈៀមបុប្ផា ក្រុមឧទ្ទាមពេកាការឬគណៈបកពលករគុកឌីស្ថានត្រូវបានបង្កើតឡើងនៅឆ្នាំ1909ដោយជិតសប្រាំបីដោយក្រុមវិសិទ្ធនៅក្នុងប្រទេសទូគីពេកាការត្រូវបានបង្កើតឡើងនៅក្នុងគោលដៅទាមទារការទទួលស្គាល់ជនជាតិគុកឌីស្ថានបើគេមើលទៅលើផែនទីពិភពលោកតំបន់ដែលមានរស់នៅផ្ដុំគ្នាជនជាតិគុកឌីស្ថាននេះគ្របដណ្ដប់ទៅលើប្រទេសជិតខាងចំនួន4ដូចជាទូគីសេរីអ៊ីរ៉ាក់ហើយនិងប្រទេសអ៊ីរ៉ង់ គណៈបកប្រកបគុកឌីស្ថានបង្កើតឡើងដោយបុគ្គលមួយរូបឈ្មោះអាប់ឌុលឡាអូកាឡុងដែលត្រូវបានរដ្ឋាភិបាលទូគីចាប់ដាក់គុករហូតមកដល់សប្តាហ៍នេះថ្មីត្បិតតែជាប់នៅក្នុងគុកទូគីអាប់ឌុលឡាអូកាឡុងនៅតែជាមេដឹកនាំចលនាពេកាការមេដឹកនាំរូបនេះតែងតែប្រើមេធាវីរបស់ខ្លួនជាបណ្ដានាំសារនាំបញ្ជាទៅឲ្យសមាជិករបស់ពេកាការ នៅឆ្នាំ1994ចលនាមួយនេះនៅក្នុងទឹកដីទូគីបានប្រែក្លាយខ្លួនទៅជាពួកឧទ្ទាមហើយនឹងចាប់ដើមកាន់អាវុធក្រោមជំនួយហិរញ្ញវត្ថុដំបូងពីរដ្ឋាភិបាលស៊េរីក្រុមនេះបានទទួលការវឹកវរនៅក្នុងជំរំទ័ពរបស់អង្គការដើម្បីសេរីភាពប៉ាឡេស្ទីនអាមេរិកបារាំងអាល្លឺម៉ង់បានចាត់ទុកចលនាពេកាការរបស់ទូគីថាជាអង្គការភេរវនិយម បច្ចុប្បន្ននេះក្រុមឧទ្ទាមពេកាការមានវត្តមាននៅក្នុងប្រទេសបីគឺទូគីសេរីហើយនិងអ៊ីរ៉ាក់នៅក្នុងប្រទេសនីមួយៗបណ្ដាញរបស់ពេកាការមានទិសដៅអភិវឌ្ឍតំបន់គុកឌីស្ថានឲ្យដូចតំបន់ស្វយ័តរបស់ពួកគ្រឹកនៅប្រទេសអ៊ីរ៉ាក់តំបន់ស្វយ័តជាមហិច្ឆតាចង់បានរបស់ក្រុមឧទ្ទាមពេកាការក៏ប៉ុន្តែមិនមែនការទាមទារឯករាជ្យដាច់ទឹកដីដូចមុនទៀតនោះទេ ដែលវិប្រហាតាមផ្លូវអាកាសទៅលើក្រុមជីហាតនៅក្នុងទឹកដីស៊េរីទីក្រុងអង្ការាចង់ចូលរួមជាមួយនឹងសម្ព័ន្ធអន្តរជាតិតាមកំចាត់ក្រុមជីហាតអ៊ីស្លាមដល់សម្បុកក៏ប៉ុន្តែគ្មានអ្នកណានឹកស្មានដល់ថារដ្ឋាភិបាលទូគីក៏ឈៀតផងដែរបើការវិប្រហាទៅលើក្រុមឧទ្ទាមពេកាការនោះទេ ហេតុផលរបស់រដ្ឋាភិបាលទូគីគឺដើម្បីស្ដារសម្ដាប់ធ្នាប់ឡើងវិញនៅក្នុងប្រទេសក៏ប៉ុន្តែការវិប្រហាទៅលើទីតាំងគុកឌីស្ថានហើយនឹងការចាប់សមាជិករបស់ពេកាការនឹងអាចធ្វើឲ្យបាត់ច្បាប់ដែលភាគីទាំងពីរចុះជាមួយគ្នាកាលពីឆ្នាំ2013កន្លងទៅកាន់តែផុយស្រួយទៅទៀតត្រឹមថាការប្រយុទ្ធបង្ហូរឈាមជាង30ឆ្នាំរវាងពួកឧទ្ទាមហើយនឹងរដ្ឋាភិបាលទូគីបានសម្លាប់មនុស្សជាង4000នាក់ គណៈបកនៅក្នុងស្រុកទូគីដែលគ្រប់គ្រងក្រុមគុកឌីស្ថានបានបរិហារនយោបាយបង្ក្រាបបិទមាត់ក្រុមប្រឆាំងដោយសារលះរបស់រដ្ឋាភិបាលនៅក្នុងការប្រឆាំងទៅនឹងក្រុមភេរវនិយមចាស់ដៃនៅក្នុងរយៈពេលតែ២ខែប៉ុណ្ណោះអាជ្ញាធរទូគីបានបើកសំណាញ់ចាប់មនុស្សជាង500នាក់ដែលគេសង្ស័យថាមានពាក់ព័ន្ធទៅនឹងក្រុមជីហាតអ៊ីស្លាមឬក៏ក្រុមឧទ្ទាមគុកឌីស្ថានបន្ទាប់ពីក្រុមពេកាការនៅប្រទេសស៊ីរីនោះបានប្រកាសទទួល
តាមគណៈបកប្រឆាំងនៅក្នុងចំណោមអ្នកដែលត្រូវប៉ូលីសទូគីចាប់នោះក៏មានផងដែរសមាជិករបស់គណៈបកប្រឆាំងគណៈបកគ្រប់គ្រងគុកឌីស្ថានក្រុមឧទាមពេកាកាវិញបានប្រកាសរួចហើយថាការពីថ្ងៃច័ន្ទខ្លួនលែងគោរពបទឈប់បាញ់ដែលភាគីពេកាកាបានចុះព្រមព្រៀងជាមួយនឹងរដ្ឋាភិបាលទូគីកាលពីឆ្នាំ2013បន្ទាប់ពីយន្តហោះចម្បាំងទូគីនោះបានទៅទម្លាក់គ្រាប់នៅលើទីតាំងរបស់ក្រុមពេកាកានៅអ៊ីរ៉ាក់កាលពីថ្ងៃអាទិ
ដែលបានបញ្ជាឲ្យមានការវាយប្រហារផងទៅលើពួកឧទ្ទាមពេកកាកាដែលជាបន្លាដឹកក្នុងភ្នែកអស់ជាង 30 ឆ្នាំមកហើយនោះទូគេចង់បង្ហាញថាខ្លួនបានចូលរួមរួចហើយជាមួយនឹងសម្ព័ន្ធមិត្តដើម្បីកម្ចាត់ក្រុមជីហាត់ ក៏ប៉ុន្តែជាមួយគ្នានោះគេក៏មើលឃើញផងដែរថាទូគីមិនបានលះបង់ចោលនៅការចិញ្ចឹមចិត្តដែលចង់បំផ្លាញចង់កំចាយក្រុមឧទ្ទាមគុកឌីស្ថានពេកាកាឲ្យចេញអស់ពីទឹកដីទូគីនោះដែរនៅក្នុងកលៈទេសៈដែលសង្គ្រាមកំពុងតែឆេះសន្ធោសន្ធៅនៅប្រទេសជិតខាងទាំងនៅអ៊ីរ៉ាក់ហើយនិងស៊ីរីនោះនយោបាយរបស់រដ្ឋាភិបាលទូគីចង់កំចាត់ក្រុមឧទ្ទាមពេកាកាប្រៀបបានទៅនឹងការយកសាំងទៅចាក់នៅលើភ្លើងសង្គ្រាមដែលនឹង
ដែលបានបង្ខំឲ្យប្រជាជនរស់នៅក្នុងតំបន់ដាច់ស្រយាលត្រូវរស់នៅក្នុងភាពអត់ឃ្លានក្នុងពេលដែលប្រជាជនរស់នៅក្នុងតំបន់ដាច់ស្រយាលត្រូវរស់នៅក្នុងភាពអត់ឃ្លានក្នុងពេលដែលប្រជាជនរស់នៅក្នុងតំបន់ដាច់ស្រយាលត្រូវរស់នៅក្នុងភាពអត់ឃ្លានក្នុងពេលដែលប្រជាជនរស់នៅក្នុងតំបន់ដាច់ស្រយាលត្រូវរស់នៅក្នុងភាពអត់ឃ្លានក្នុងពេលដែលប្រជាជនរស់នៅក្នុងតំបន់ដាច់ស្រយាលត្រូវរស់នៅក្នុងភាពអត់ឃ្
Barang AFE ជាធម្មរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើស្ដាប់វិទ្យុ Barang AFE 92.5 MHz នៅភ្នំពេញនិងសៀមរាបនិងកំពង់ចាមស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹង ដែលស្នាក់សារព័ត៌មានតើអត្ថបទកាសែតសំខាន់ៗដែលបានចេញផ្សាយនៅថ្នាក់អង្គនេះមានអ្វីខ្លះសម្ញ្ញចេញលោកអ្នកនាងស្ដាប់ការអត្ថាធិប្បាយរបស់វ៉ាន់សុគន្ធានៅថ្នាក់អង្គនេះកាសែតភ្នំពេញប៉ុបានចាប់អារម្មណ៍ខ្លាំងលើរឿងអ្នកនេសាទវៀតណាមមួយក្រុមវិញអ្នកនេសាទខ្មែរម្នាក់ស្លាប់ពីខេត្តកំពតកាសែតបានរាយការណ៍ថាអ្នកនេសាទខ្មែរស្លាប់ម្នាក់ត្រូវបានចាប់ខ្លួននិងវាយដល់ស្លាប់ដោយក្រុមអ្នក
ក្រសួងអប់រំថ្លែងមិនចេះនឹងប្រំដែនរុស្ស៊ីដែលថារដ្ឋាភិបាលក្រុងអាតៃតៈអភិបាលក្រុងអាតៃតៈបានដឹកនាំការសន្និបាតបញ្ជាក់ថាអ្នកទោសនឹងស្មារតកិច្ចបើកការសិបង្កេតករណីអ្នកនិស្សិតវៀតណាមវាយសម្លាប់អ្នកនិស្សិតខ្មែរឥស្លាម រឿងនេះក៏មាននៅលើទំព័រមុខរបស់កាសែតរស្មីកម្ពុជាផងដែរក៏ពីព្រំពេញប៉ុស្តិ៍និងក៏សន្និភាពកាសែតនេះបានរំលឹករូបភាពមួយសន្លឹកបង្ហាញពីសារសពអ្នកនិស្សិតខ្មែរដែលហ៊ុំពាត់ដោយប្រជាប្រិយភាពកំពុងអង្គុយមើលហេតុស្មីកម្ពុជាបានដាក់ចំណងជើងរឿងនេះនៅផ្នែកខាងក្រោមទំព័រមុខរបស់ខ្លួនថាទូកនិស្សិតវៀតណាមដេញបុកទូកខ្មែរអ្នកនិស្សិតខ្មែរម្នាក់បានបាត់បង់ជីវិតបើតាមកាសែតបរិសុទ្ធក្រុមមានឈ្មោះថាអាយុបអ
ដែលបានបង្កើតកម្ពុជាថ្មីនោះទេប៉ុន្តែរឿងធំរបស់កម្ពុជាថ្មីនៅថ្ងៃនេះគឺសម្ដេចតេជោស្ដីបន្ទោសម្ដេចក្រុមព្រះដែលយកព្រះនាមព្រះមហាក្សត្រមកលេសោចអមដោយរូបភាពនៃរំត្រីកម្ពុជាក្នុងសម្លៀកបំពាក់ពណ៌សកំពុងឈរថ្លែងសន្ទរកថាកម្ពុជាថ្មីបានរៀបរាប់ថាសម្ដេចហ៊ុនសែនបានអង្វរករដល់អ្នកនយោបាយទាំងអស់ជាពិសេសសម្ដេចក្រុមព្រះនរោត្តមរណឫទ្ធិសូមកុំយកព្រះមហាក្សត្រមកលេសោចដោយសារមជ្ឈដ
ដែលបានបញ្ជាក់ថាសម្ដេចសង្ឃនៅថ្ងៃកាលពីសម្ញខ្ញុំចាប់ដៃសង្ឃនៅថ្ងៃកាលពីសម្ញភ្ជាប់ដោយរូបភាពមិនខុសគ្នានឹងកម្មវិធីថ្មីដែរកាសែតរស្មីកម្ពុជាបានឲ្យចំណងជើងរឿងនេះថាប្រមុខរដ្ឋាភិបាលដាស់ទឿនសម្ដេចក្រមព្រះកុំឲ្យយកព្រះមហាក្សត្រមកធ្វើជារបាយការណ៍លើរឿងនេះដែរគ្រាន់តែកសនភាពមិនមានរូបភាពលម្អដោយកាសែតទាំងពីរខាងលើ កាសែតបានរាយការណ៍ថាកម្មការនេះរងចាក់កាត់ដេបេញអ្នកដែលរងរបួសព្រោះលោកឈូកបណ្ឌិតបាញ់ប្រហារកាលពីឆ្នាំ2007នៅក្នុងការតវ៉ាមួយក្នុងខេត្តស្វាយរៀងបានទទួលសមអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យចេញបញ្ជាទៅសមាជិកធ្វើការចាប់ខ្លួនជនល្មើសរូបនេះដោយករណីលោកអញ្ញាសុកបុនដែលវាអតីតពិធីករណីម្នាក់រងរបួសកាលពីពេលថ្មីៗនេះ
ក៏ប៉ុន្តែប្រធានរដ្ឋាភិបាលបានស្ទឹកក្នុងការចាប់អារម្មណ៍របស់កាសែតកម្ពុជាថ្មីរដ្ឋស្មីកម្ពុជានិងក៏សន្និភាពនោះទេសម្រាប់ទំព័រមុខរបស់ខ្លួនតែយ៉ាងណាក៏សន្និភាពបានចាប់អារម្មណ៍រឿងលោកកឹមសុខាប្រធានស្ដីទីគណៈបក្សប្រជាជាតិទៅសួរសុខទុក្ខសកម្មជួនរបស់ខ្លួននៅពន្ធនាគារព្រៃសរកាលពីសប្ដាហ៍មុន កាសែតនេះបានឡើងចំណងជើងនៅថ្ងៃខាងស្ដាំទៅពោមុខរបស់ខ្លួនថាលោកកឹមសុខាទៅសួរសុខទុក្ខសកម្មជនទាំងរមួយអ្នកនៅព្រៃសរបក្សប្រជាជាតិនៅតែរំពឹងលើវប្បធម៌សន្តិនិកអមដោយរូបភាពលោកកឹមសុខានិងតំណាងរាស្ត្រគណៈបក្សប្រជាជាតិមួយចំនួនទៀតកំពុងប្រាប់បទសម្ភាសន៍ដល់អ្នកសារព័ត៌មានក៏សន្និភាពបានរាយការណ៍ថាលោកកឹមសុខាបានថ្លែងថាលោកនៅតែមានសង្ឃឹមថាគណៈបក្សទាំងពីររសារនៅវប្បធម៌សន្តិនិកអាចជាច្រកទ
ចំណែកក៏ដោយដែលសមាគមជាបានឲ្យតម្លៃរឿងនេះត្រឹមតែទំព័រខាងក្នុងរបស់ខ្លួនប៉ុណ្ណោះចំណែកក៏ដោយដែលសមាគមជាបានឲ្យតម្លៃខ្លាំងលើរឿងក្រុមមេដឹកនាំសង្គមស៊ីវិលសូមបង្កើតគណៈបកប្រជាធិបតេយ្យមូលដ្ឋានរំលឹកដោយរូបភាពលោកកែមលីលោកសាមសុនឌឿននិងលោកយ៉េងវីរៈលើទំព័រមុខរបស់ខ្លួនកាសែតនេះបានផ្ដើមសាច់រឿងថាក្រុមមេដឹកនាំសង្គមស៊ីវិលនិងក្រុមបញ្ញវន្តបានសម្រេចចិត្តដាក់ពាក្យស្នើសុំទ
ប្រទេសកម្ពុជាបានបន្តចាប់អារម្មណ៍ពីរឿងសេដ្ឋកិច្ចគឺចៃការសរសើរការរីកចម្រើនការប្រមូលផលរបស់ GDP ចំណែកការផ្សព្វផ្សាយកម្ពុជាថ្មីក៏មានរឿងធំរបស់ខ្លួនមួយទៀតផងដែរនោះគឺប្រមាណសត្វជាង ដោយឡែកកាសែតកោសនភិបិញបានបន្តចាប់អារម្មណ៍រឿងលោកសាប៊ុនបាញ់សម្រាប់ខ្លួនបន្សល់ទុកសម្បត្តិសំទោរឿងនេះកោសនភិបបានរំលឹកនៅរូបភាពប្រងព្រឹត្តមានទាំងរូបភាពមនុស្សម្នាកំពុងឈរមើលនៅមុខស្នងការឋាននិងរូបលោកសាប៊ុននិងស្ត្រីម្នាក់មានស្នាមរបួសនៅមុខកាសែតបានសរសេរថាលោករស្មីត្រីទៀតសារ៉ាត់នៃការិយាល័យប្រមន្តកម្រិតសានៃស្នងការឋានខេត្តកំពង់ឆ្នាំងបានបាញ់សម្រាប់ខ្លួនដោយកំភ្លើងខ្លីកាលពីថ្ងៃទី23/6កក
ដែលបានធ្វើឲ្យលោកបានស្ដាប់ជារឿងអាប់អន់ដល់កិត្តិយសរបស់លោកខណៈដែលលោកត្រូវបានស្ត្រីស្រស់ស្អាតម្នាក់បានប្តឹងទៅសាលដំបងខេត្តពីបទប្រព្រឹត្តអំពើហិង្សាធ្វើឲ្យរបួសលើផ្ទៃមុខយ៉ាងដំណំ ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr ចាប់ពីថ្ងៃប្រហោះទី30កក្កដាក្នុងសប្តាហ៍នេះវិទ្យាស្ថានសារគមនាគមន៍កម្ពុជាសហការជាមួយនឹងអង្គការ ក្រុមការសាស្ត្របង្រៀននៅក្នុងវគ្គនេះបានលើកឡើងថាព័ត៌មានប្រភេទស៊ើបអង្កេតឬស៊ីជម្រៅនៅមានតិចតួចណាស់ក្នុងពេលបច្ចុប្បន្ននេះស៊ើបតបបទយការរបស់វ៉ាន់សុគន្ធាតាមពិតទៅគឺព័ត៌មានដែលយើងបានផលិតប្រចាំថ្ងៃដោយអង្គភាពសារព័ត៌មានទាំងអស់នៅកម្ពុជាយើងជាប្រភេទដំណឹងធម្មតាឬក៏ជាបទយកាធម្មតាវាខ្វះលក្ខណៈស៊ើបអង្កេតព័ត៌មានបែបនេះគឺជាការសង្កេតឃើញរបស់លោកមឿនឈៀងណារិតអ្នកកាសែតជាងចាស់និ
ជាមួយគ្នានេះគ្រូកាសែតមួយរូបទៀតគឺលោកសោមរតនាដែលជាប្រធានឧបត្តមងប្រព័ន្ធផ្សព្វផ្សាយនិងសាធារណជនបានក៏សម្គាល់ថាអ្នកកាសែតខ្មែរមួយចំនួនក៏បានសរសេរពីព័ត៌មានប្រភេទស៊ើបអង្កេតនេះដែរនាពេលកន្លងមកក៏ប៉ុន្តែវានៅមិនទាន់គ្រប់ជ្រុងជ្រោយក៏ប៉ុន្តែអ្វីដែលខ្ញុំឃើញថានៅមានភាពខ្វះខាតនោះគឺការសរសេរព័ត៌មានបែបស៊ីជម្រៅ
ឬក៏ព័ត៌មានបែបផ្សេងសង្កេតទាំងអស់នោះវានៅខ្វះខាតចំណុចមួយចំនួនណាដូចជាទិដ្ឋភាពក្រមសីលធម៌ទិដ្ឋភាពវិជ្ជាជីវៈនៅតែម្ដងដែលជួនពេលខ្លះនៅពេលដែលគាត់សរសេរទៅគាត់សរសេរទៅជ្រុងតែម្ខាងគាត់អត់មានបានសិក្សាទៅលើជ្រុងម្ខាងទៀតថាជ្រុងម្ខាងទៀតនឹងវាមានបញ្ហាអីវាមានបញ្ហាអីដែលធ្វើឲ្យព័ត៌មានបែបស៊ីជម្រៅឬក៏បែបផ្សេងសង្កេតទាំងអស់នោះវានាំសារធារណៈមតិឲ្យមានការយល់ច្រឡំ ទាំងនេះគឺជាមូលហេតុដែលវិទ្យាស្ថានសាគមនាគមកម្ពុជា CCI និងដែលប៉ាតំងប្រព័ន្ធផ្សព្វផ្សាយនិងសាគមនាគមហៅកាត់ថា DMC សាកាជាមួយអង្គការ UNESCO បានបើកវគ្គបណ្ដុះបណ្ដាលពិសេសមួយសម្រាប់ពង្រឹងសមត្ថភាពអ្នកកសែតខ្មែរចំពោះការសរសេរព័ត៌មានប្រភេទនេះវគ្គបណ្ដុះបណ្ដាលដែលមិនយកកម្រៃនេះបានប្រកាសបើកជាផ្លូវការនៅព្រឹកថ្ងៃទី 27 កក្កដានេះនិងចាប់ផ្ដើមចូលរៀននៅថ្ងៃប្រហ័សទី30កក្កដាខាងមុខតទៅអ្នកកសែត15នាក់ដែលត្រូវបានជ្រើសរើសឲ្យចូលរៀនក្នុងវគ្គនេះ នឹងទទួលបានការបណ្ដុះបណ្ដាលស៊ីជម្រៅពីរបៀបធ្វើព័ត៌មានបែបសិបអង្គតខ្ញុំគិតថានៅក្នុងពេលបច្ចុប្បន្ននេះគឺមានវគ្គមួយចំនួនគេបានធ្វើការបង្រៀនផ្នែកសារព័ត៌មានហើយជាលក្ខណៈបែបសរសេរអត្ថបទស៊ីជម្រៅអញ្ចឹងការបង្រៀនរបស់យើងនេះក៏យើងបង្រៀនជាលក្ខណៈបែបអត្ថបទស៊ីជម្រៅដែរក្នុងការសរសេរអត្ថបទស៊ីជម្រៅ ហើយជាលក្ខណៈបែបសរសេររបាយការណ៍បែបផ្សេងគេអ្នកខ្លះក៏គាត់ហៅថាហ្នឹងគឺជាការសរសេររបាយការណ៍បែបផ្សេងគេអ្នកខ្លះក៏គាត់ហៅថាបែបស៊ីជម្រៅមូលហេតុដែលអ្នកមួយចំនួនគាត់ហៅថាវាជាបែបស៊ីជម្រៅហ្នឹងគឺដោយសារតែគាត់គិតថាអាភាពថាសើបអង្គេតឬក៏ស៊ីជម្រៅហ្នឹងគឺវាមិនជាខុសគ្នាអីទេគឺសំខាន់ឲ្យតែយើងធ្វើការសិក្សាស្រាវជ្រាវឲ្យបានល្អអន់ពីរឿងអីមួយណាមានដំណះដំណាងច្បាស់លាស់អញ្ចឹងទៅអាហ
ក្នុងវិស័យព័ត៌មានជាង20ឆ្នាំនិងធ្លាប់បានធ្វើព័ត៌មានប្រភេទស៊ើបអង្កេតនេះជាច្រើនមកហើយនោះគឺជាគ្រូបង្គោលនៅក្នុងវគ្គបណ្ដុះបណ្ដាលរយៈពេល6ខែនេះរយៈពេល3ខែដំបូងគឺផ្ដោតទៅលើការសិក្សាជំនាញជាក់ស្ដែងនៅក្នុងថ្នាក់គឺខ្ញុំផ្ទាល់គឺខ្ញុំផ្ដោតទៅលើជំនាញយកព័ត៌មានស៊ើបអង្កេតជំនាញសរសេរព័ត៌មានបែបស៊ើបអង្កេត ถ้าตายังถือมัดดำใบประโมทปอดเมียนดาเมืองกาสุกสมานปอดเมียนดาเกียรติเยี่ยมเละยิ่งเอาตายังจำเนียนปีสำคัญก็ตายังเสรีเรื่องได้เว้ยอย่าเสื่อมเกิดได้เว้ยยังควรไม่เสรีเอาเกียรติจับอารมณ์เอาสาเหตุหนักจนจังอ่านจังสนามจังตุสนาใครปีศึกษาลำอัดปีประเภทปอดเมียนแบบเสื่อมเกิด เวียบันดุบรานิกรนุโมรินสิกาการปีกรมเซลทอนในซาปอร์มิ้นหนึ่งสวัยยุลปีสตุตุบาปอร์มิ้นผงได้โลกศาสตราจารย์พเนจรบับกงพลเละได้บ่งเรียนปีสตุตุบาปอร์มิ้นนี้บามิจัตหาวิมิ้นสะสำคัญนะดำใบอ้อยในกระแสจกปอร์มิ้นแบบสมุนเกตประกอบโดยวิจิตรเวียหนึ่งฉบับลัวจังเจียตูเต้มนังกอดตัวปอร์มิ้นในสถาบันนามุยกอดเต้าตัดดังหาตา โกการในการดาวโปรเมียนในสถาบันนู้นเมียนละกันนะแบบน่ะให้โปรเมียนต่างอ๋อโปรเมียนน่าจะโปรเมียนสังกัดโปรเมียนน่าได้จะโปรเมียนเติบโตดาวสาธิตนั่งจุนให้เมียนได้ยังบังเรียนดาวปุกอดนี่สำคัญคือดาวสร้างใจมาปีรถทอมลุย ระบบปฏิกรรมเยื้องสถิตสัญญาอันตรายเจียดได้ปฏิกรรมเยื้องบ้าดาวสจ่าบ้านให้นังโกการเต็มบุญในสัตว์ตัวโปรเมียนมาให้สังคมท่า จำแนกดังนั้นหนึ่งช่วยกอดโครงการยอดตะปราประไอเมียนประเสริฐเพียบเราเปิดในฉบับสไลปิสตัวปอร์เมียนนั้นประมาณ50,000ดอยรัฐบาลในประเทศกัมพูชาสำหรับเปิดในบรรดาสาปอร์เมียนขมายมุ่งจำนวน50,000ดอลลาร์ในปอร์เมียนประเภทสมุนเกตโลกเมืองเชียงรายบางกุมิจัตหาปอร์เมียนประเภทนี้คือเมียนสะสำคัญขนาดสำหรับสังคมเจียดเจียไปใช้องค์เพียบสาปอร์เมียนต่อเต็มรอง ปอร์เมียนแบบเสริมเกตอาช่วยเอาเมียนอาปิบาเกตหล่อช่วยเอาเมียนดำลาเพียบช่วยเอาเมียนการในหยิบเพียบสังคมเอาเสริมเอาสาธิตในจนชูเตอร์ปอร์เมียนแบบเสริมเกตนี่ เรื่องมีสาระสำคัญนำไปเอาสาธารณชนคือการสัมผัสจัดขึ้นชื่อเพียบประจำทั้งหลายโดยเฉพาะอยู่เพียบอยู่บ้านนั้นการตลอดภาษาเขาสำคัญบนพจน์โลกสมัยเนี่ยสาปอร์เมียนยังองค์เพียบสาปอร์เมียนปอร์เมียนแบบเสริมเกณฑ์มาสัญญาที่อายพลัดบ้านยังช่วยเอาองค์เพียบสาปอร์เมียนเกณฑ์นั้นมันก็จะยกความมั่นใจอาจจะเตรียมสาธารณชนเอามาอ้างดูสนามก็โดยเฉพาะองค์เพียบสาปอร์เมียนยังการจัดการ
វគ្គបណ្ដុះបណ្ដាលនេះមានរយៈពេល6ខែក្នុងនោះ3ខែរៀនទ្រឹស្ដីនិង3ខែទៀតចូលអនុវត្តជាក់ស្ដែងសិក្ខាកាមដែលជាអ្នកកាសែតបានលើកឡើងថាខ្លួនធ្លាប់បានធ្វើព័ត៌មានប្រភេទសិបអង្គិតមួយចំនួនផងដែរនាពេលកន្លងមកប៉ុន្តែពួកគេមិនដឹងថាព័ត៌មានទាំងនោះស៊ីជម្រៅដល់កម្រិតណានោះទេនេះជាហេតុផលដែលជំរុញឲ្យពួកគេមកចូលរៀនក្នុងវគ្គសិក្សានេះលោកសេរីមនីនាយកព័ត៌មានរបស់វិទ្យុអាស៊ីសេរីខ្ញុំធ្លាប
ហើយយកការបែបសើមកិច្ចស៊ីជំរឿនទេបងប្អូនខ្ញុំធ្លាប់ធ្វើរឿងអត្តបទច្រើនដែរតែប៉ុណ្្នឹងបញ្ហាសុខភាពហើយនឹងពាក់ព័ន្ធទៅនឹងបញ្ហាសម្រាមជាដើមដែលយើងត្រូវការពេលវេលាច្រើនរហូតដល់10ថ្ងៃធ្វើពាក់ព័ន្ធនឹងសម្រាមមួយយើងត្រូវដល់ឃើញទស្សនវិជ្ជានឹងកុមារដែលនៅលើទំនប់